ងស្រែកហើយមកងាប់ដឹងមិនគិតហើយទៅឡើងមកញ៉ែមកចោលកូនទៅតាមអត់ទៅបណ្ណាទៅលោកតាវិញនៅខាចូលដើមចូលរឿងលោកអាទៅចេញវិញចូលទៀតថ្ងៃ